បាទជំរាបសួរលោកពូបាទជំរាបសួរលោកពូមានឈ្មោះអីដែរពូខ្ញុំឈ្មោះជាសវងបាទហើយលោកពូធ្វើការអីដែរដល់ថ្ងៃខ្ញុំជាពីភូមិចុងគោកឃុំតលំស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យពូណាបាទជាពីភូមិផ្ទាល់តែម្ដងបាទហើយលោកពូចង់ដឹងថាពីមុនលោកពូមានបញ្ហាឈឺពិបាកមិនខ្លះដែរខ្ញុំពីមុនមិញខ្ញុំឈឺច្រមុះហើយលលាក់ស្អុយស្អុយច្រមុះញើសមកចេញមានចេញខ្ទុះចេញអីបាទបាទហើយធ្វើទុកពិបាកមិនដែរពេលហ្នឹងធ្វើទុកតែពេលស្អុយច្រមុះយើងធំក្លិនអាក្រក់នោះស៊ូសឹងបានគ្រូបាទហើយក្រៅពីហ្នឹងបញ្ហាអីទៀតដែរក្រៅពីនោះមកបានអ្នកយើងផ្ដាសាយផ្ដាសាយពេលប៉ះសប៊ូឬក៏ពេលក្រកនៅពេលយប់ឬក៏ប៉ះទឹកកកទឹកត្រជាអីផ្ដាសាយបាទបាទហើយអញ្ចឹងលោកពូប្រើណាកូស៊ីនេះប្រហែលថ្ងៃចាប់ផ្ដើមដឹងថាត្រូវដឹងថាធូរពូបញ្ហាហ្នឹងខ្ញុំប្រើណាកូស៊ីនេះរយៈពេលកន្លះខែកន្លះខែបាទដឹងថាចាប់ផ្ដើមធូរបាទកន្លះខែដឹងថាធូរបាទបាទបាត់ផ្ដាសាយបាត់អីអញ្ចឹងឥឡូវលោកពូប្រើអស់មួយកំប៉ុងហើយពូណាអញ្ចឹងបាទឥឡូវសរុបមកលោកពូបានធូរបានជាទៅលើអីខ្លះដែរឥឡូវហ្នឹងខ្ញុំជាទៅលើការបាត់ផ្ដាសាយហើយក្អកកណ្ដាស់បាទហៀសបោអីខ្ញុំបាត់បាត់អស់ហើយបញ្ហាហ្នឹងហើយពូពីមុនមកឈឺដំបងរាប់ខែរាប់ឆ្នាំហើយប្រហែលខ្ញុំរយៈពេលឈឺយូរហើយគ្រូតាំងពីខ្ញុំអាយុតែជា20ជាងអូចូល20ឆ្នាំហើយចឹងចូលចង់30ឆ្នាំជាងចូលសេះពិបាកយូរខែឆ្នាំហើយពូណាបាទហើយឥឡូវប្រើណាកស៊ីតាមមកកំប៉ុងលោកពូបានជាធម្មតាហើយឥឡូវបាទអូបាទលោកពូជឿជាក់ទេថាណាកស៊ីនេះប្រកែខ្ញុំជឿជាក់បាទហើយអត់មានក្រុមហ៊ុនមកជួលខ្ញុំទេបាទគឺដោយសារតែខ្ញុំប្រើទៅវាមានគុណភាពបាទហើយបានជាខ្លួនឯងបាទជាខ្លួនឯងបាទជាខ្លួនឯងហើយខ្ញុំត្រេកអរបាទបាទជំរាបសួរបងស្រីចាបាទបងទីតាំងនេះគេហៅថាភូមិឃុំខេត្តអីដែរបងភូមិបែកកភ្លើងឃុំចាន់ស្រអសកសូនគុំខេត្តស៊ីមរៀខេត្តស៊ីមរៀបងណាចាខេត្តស៊ីមរៀបាទបងឥឡូវឮថាបងធូរស្បើយពីបញ្ហាអាឡែស៊ីហើយប្រាណាកូស៊ីនេះអញ្ចឹងចង់ដឹងថាមុននឹងប្រើបងធ្វើទុកពិបាកឈឺមិនខ្លះដែរគាត់មុននឹងប្រើខ្ញុំដេកអត់បានទេតឹងច្រមុះហីសម្បោឈឺក្បាលដេកយប់ចេះដេកអត់បានទេឈឺក្បាលតឹងច្រមុះអែនគូដល់ពីខ្ញុំនេះមើលទូរស័ព្ទទៅឃើញនេះកាផ្សាយណាកាផ្សាយរបស់លោកគ្រូគឺខ្ញុំទេតើលោកគ្រូឯងទេតើលោកគ្រូគឺបានលោកគ្រូផ្ញើមកគឺខ្ញុំបានលៀបអានេះឯងបានធូរបាត់ឈឺក្បាលបាត់តឹងច្រមុះបាត់ហីសម្បោក្ដេកលក់ក៏ស្រួលគាត់ពីដើមមិញណាខ្ញុំបោសសម្រាប់បោសអុយអត់បានទេដល់យើងនៅស្រុកស្រែយើងដូចថាប្រើប្រាស់ឈ្មោះដីហុយច្រើនណាស់បាទតែប្រើទៅគឺចំដីហុយចេះកណ្ដាស់ថាកណ្ណាស់អត់បាត់ទេកណ្ណាស់ឡងហេសមលកណ្ណាស់ឡងកំហំថ្មេចអស់ឡងកំហំថ្មេចពិបាកណាស់មានណាចាកំហំថ្មេចពិបាកណាស់បាទហើយយ៉ាងម៉េចទៀតដែរកណ្ណាស់អត់បានទេឈឺកកបាទតែពីយប់ឡងខ្ញុំកណ្ណាស់តាមុខបួនឡងខ្ញុំកណ្ណាស់ឡងអ្នកចិត្តខាងនេះគេថាចាំមួយតាមុខបួនឲ្យវាក្រកលើកណ្ណាស់ហើយតែខ្លួនពីណាកណ្ណាស់ពីនោះឯងបាទកណ្ណាស់ហើយណាស់តែមានទេនឯណាបាទផ្អើលគេផ្អើលឯងដឹងដល់ភូមិទៀតចាដឹងជិះចិត្តខាងនេះគេចំណាំបើខេដកស្នាមគ្រូតាមកបួនឡើយខ្ញុំកណ្ដាស់គេក្រកដែរបាទហើយពិបាករំខានគេរំខានឯងចារំខានគេព្រោះតែគេដេកបានណ៎ណាហើយកៅពេលហ្នឹងធ្វើទុកឈឺអីមិនទៀតដែរបងឈឺក្បាលឈឺក្បាលឈឺក្បាលដូចថាឈឺក្បាលឈឺកបាទឈឺសត្វតាមកឯងគ្រូដកទាំងហើមអត់បានទេប៉ះជាប់ប៉ះអុយគ្រូបាទជ្រើកច្រមុះទៅណាបាក់ដកទាំងហើមថប់ថប់បងណាដកទាំងហើមថប់ថប់ប៉ះខ្យល់ដកទាំងហើមតែជិះតែម៉ូតូលោកគ្រូពី
ជីម៉ូតូលឿនអត់បានទេហើយឥឡូវបាត់នឹងបញ្ហានឹងលេបតែខ្ញុំលេបអានេះមកអស់មកកំពង់តើធូរអើលោកគ្រូធូរជាហើយជាហើយចាគណៈថ្វាយអង្គមព្រះអង្គព្រះអង្គឮថាព្រះអង្គមានបញ្ហាអាឡែកស៊ី9មកហើយព្រះអង្គប្រើណាកូស៊ីនេះទៅព្រះអង្គបានធូរស្បោយអញ្ចឹងចង់ដឹងថាមុននឹងព្រះអង្គប្រើណាកូស៊ីនេះតើព្រះអង្គមានបញ្ហាពិបាកមិនខ្លះដែរមកពិបាកយមោះហ្នឹងបញ្ហាខ្យល់ត្រូវអាការៈកម្លាំងខ្យល់មកវាចេះឈួលឈួលយមោះវាចេះហេយវរករះអញ្ចឹងទៅហើយអញ្ចឹងវាពិបាកក្នុងខ្លួនណាប៉ុណ្ណឹងកណាហើយអីធ្វើទៅបើយើងបោះដីបោះអីអញ្ចឹងវាឈួលអាដីកតិចដីតិចធូលីហ្នឹងមកវាចូលយមោះចូលអីឈួលអាហ្នឹងវាពិបាកទៀតឈឺឈឺចាប់វាឈួលដល់អត់ឈឺចាប់ដល់បកែឈឺអីចឹងទៅឈឺកបឈឺបកែឈឺអីចឹងកណាឈឺបកែណាអូឈឺខ្លាំងទេព្រះអង្គមុននឹងប្រើអអាការៈឈួលអាហ្នឹងពិបាកដែរវាឈឺខ្លាំងដែរកណាហើយព្រះអង្គឆាន់ណាកូស៊ីនេះប្រហែលថ្ងៃចាប់ដើមថាដឹងថាត្រូវដឹងថាធូរព្រះហើយរយៈពេលប្រហែលជាមួយទឹកអីពីរទឹកអត់មួយទឹកកណាហើយឥឡូវព្រះអង្គឆាន់អស់មកកំប៉ុងហើយព្រះអង្គបានធូរយ៉ាងម៉េចខ្លះដែរសរុបដែលថាពីមុនចាញ់យើងហាលដាក់ហាលបានឯកឫះហើយដល់ពេលឆាន់ដល់ពេលឆាន់ដឹងថាអន់ហើយបើហាលមកស្រួលខ្លួនអត់មានបាក់ទេអត់មានពិបាកធ្វើទុកអីដូចមុនអត់មានដូចមុនទេកណាហើយប្រាសាយឈួលហៀសបោហើយហ្នឹងយ៉ាងម៉េចដែរឥឡូវប្រាសាយកលែងនិយាយថាហៀយវហៀអីទៅឈួលកង្ហាលឈួលកម្លាំងខ្យល់ឈួលដីឈួលអីហ្នឹងកលែងប៉ះពាល់ដែរកណាបាទជំនឿសួរមីងចាជំនឿបាទនំមីងចង់ដឹងថាមីងមុននឹងប្រើផលិតផលណាកូស៊ីនេះមីងមានបញ្ហាអាឡិកស៊ីឬក៏ឈឺក្បាលឬក៏ធ្វើទុកយ៉ាងម៉េចខ្លះដែរបាទខ្ញុំឈឺក្បាលខ្លាំងហើយហៀសបោហើយជួបជំងឺច្រមុះហ្នឹងក្តៅរាល់ថ្ងៃអញ្ចឹងណាហើយដល់ឥឡូវហ្នឹងបានប្រើទៅវារៀងបានធូរតែ2ថ្ងៃ3ថ្ងៃបានធូរច្រើនហ្មងបាទជាប់បញ្ហាមានកំពង់កអីមានក្អកមានស្អីទេក្អកក្រះហូតហ្មងណាឥឡូវក្អកឡើងឈឺកប៉ុណ្ណោះដល់ឥឡូវបានរៀងគ្រាន់បើអញ្ចឹងណាគ្រូបាទចាហើយនមីងប្រើប្រហែលថ្ងៃចាប់ដើមដឹងធូរបាន2 3ថ្ងៃហ្នឹងអត់បានថ្ងៃចាប់ដើមធូរតែម្ដងមីងណាចាបាទឥឡូវនមីងប្រើអស់មកកំប៉ុងហើយណាចាអស់មកកំប៉ុងហ្នឹងបែបចូលមកកំប៉ុងទៀតបែជាបាទចាឥឡូវយើងបានធូរច្រើនហើយចាសរុបមកមីងប្រើអស់មកកំប៉ុងហ្នឹងធូរទៅលើអីខ្លះធូរទៅលើឈឺក្បាលក្រាស់អីហ្នឹងលេងស្ទើរក្រាស់លេងហូរសម្បោហូរអីចឹងណាគ្រូបាទទិញថាវាបាត់ច្រើនហ្មងវាបាត់ស្ឹងថា 100% ហ្មងណាបាទស្រួលខ្លួនចាស្រួលខ្លួនដេកលក់ក៏ស្រួលអីចឹងណាបាទធម្មតាដូចគេឲ្យចឹងណាចាទៅណាអីមិនបាច់ពាក់ម៉ាស់ពាក់អីចឹងទេចឹងណាបាទចុះពីមុនហ្នឹងមានអាសាពាក់ម៉ាស់រហូតណាពាក់ម៉ាស់រហូតគ្រូអត់មែនទៅណារួចទេត្រូវធំខ្លាន់តែកស៊ូក៏មិនបានហោះបាទគឺក្រាស់ធំខ្លាន់ទៅវាក្តាស់ចាក្តាស់យកហ្មងបាទចឹងណាហើយឈឺក្បាលហៀរក្បាលខ្លាំងផុតឈឺក្បាលហើយត្រូវតិចអត់បានដាក់ទឹកកកដឹងតែឈឺក្បាលហ្មងបាទឥឡូវដល់ពេលប្រើណាកូស៊ីនេះមិនដែរមីងហូបមកសេរីឥឡូវទូទឹកកកអីចេះហូបតែទឹកតិចតិចអីចា